សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនៅបង្ហាញបងប្អូននៅមុខម្ហូបស្ងោរមាន់ទឹកត្រីផ្អែមគ្រឿងផ្សំសម្រាប់ស្ងោរមាន់មានមាន់ស្ករសអំបិលប៊ីចេងគល់ស្លឹកគ្រៃខ្ទឹមសនិងរំដេងចំពោះផ្លែបន្លែមានសាឡាត់ជីនាងវងត្រសក់សម្រាប់គ្រឿងធ្វើទឹកត្រីផ្អែមវិញមានអំពិលទុំទឹកត្រីស្ករសប៊ីចេងខ្ទឹមក្រហមខ្ទឹមសម្ទេសនិងសណ្តែកដីដំបូងដាំទឹកឲ្យពុះបន្ទាប់មកដាក់គល់ស្លឹកគ្រៃរំដេងនិងខ្ទឹមសចូលដាក់ស្ករសអំបិលប៊ីចេងបន្ទាប់មកដាក់មាន់ចូលចំពោះមាន់នេះផងដែរយើងធ្វើការស្ងោររយៈពេល20នាទីដើម្បីឲ្យមាន់ឆ្អិនល្អពេលស្ងោរមាន់បាន10នាទីយើងធ្វើការប្រែទៅម្ខាងទៀតយើងធ្វើការប្រែមាន់ចុះឡើងរហូតទាល់តែមាន់ឆ្អិនល្អនៅពេលដែលមាន់ឆ្អិនហើយយើងទុកឲ្យត្រជាក់បន្ទាប់មកបានយើងយកទៅកាប់បន្ទាប់មកយើងទៅធ្វើទឹកត្រីផ្អែមវិញម្ដងដំបូងហាន់ខ្ទឹមក្រហមជាបន្ទះស្ដើងម្ទេសហាន់ជាបន្ទះស្ដើងបន្ទាប់មកយើងយកម្ទេសខ្ទឹមសស្ករសនិងប៊ីចេងបុកបញ្ចូលគ្នាឲ្យម៉ដ្ឋពេលបុកម៉ដ្ឋហើយយើងដួសដាក់ក្នុងចានបន្ទាប់មកដាក់ទឹកត្រីចូលចំពោះអំពិលទុំយើងត្រាំទឹកឲ្យរីកបន្ទាប់មកចាក់ទឹកចូលក្នុងចានបន្ទាប់មកកូរច្របល់ឲ្យសព្វចូលគ្នាចុងក្រោយដាក់សណ្តែកដីជាការស្រេចបន្ទាប់មកយើងរៀបចំដោយបន្លែមានសាឡាត់ត្រសក់ជីនាងវងចំពោះមាន់វិញយើងកាត់ជាដុំធំល្មមចាយើងញ៉ាំជាមួយនឹងទឹកត្រីផ្អែមមុខម្ហូបស្ងោរមាន់ទឹកត្រីផ្អែមបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ